tôm thoái bông cúng. កម្មវិធីទស្សនាទានព្រះពុទ្ធសាសនាអ្នកខ្ញុំសូមក្រាបថ្វាយបង្គំគ្រប់ព្រះអង្គហើយសូមគោរពលោកគ្រូអ្នកគ្រូនិងលោកតាលោកយាយសាសនានុសិស្សទាំងអស់ដែលមានវត្តមាននៅទីនេះដែលអ្នកខ្ញុំបង្គំម្ចាស់យមនេះគឺដោយសារតែការស្លាញ់ឪពុកម្ដាយនាំតែនាងខ្ញុំបានប៉ុណ្ណេះនាងខ្ញុំធ្លាប់បោះបង់ម្ដងហើយការសិក្សាបើមិនជឿអាចសួរលោកគ្រូនាយកបានដោយសារតែប៉ារបស់នាងខ្ញុំគាត់ជឿតាមគេគាត់និយាយទៅថាគាត់បប្រតិបត្តិទៅគាត់ជាឪពុកម្ដាយមែនប៉ុន្តែពីមុនមកដឹងស្រាប់ហើយពីមុននឹងបច្ចុប្បន្នការសិក្សារបស់គាត់ពីពិបាកពួកយើងសំណាំងណាស់រាល់ថ្ងៃមានសាលាមានឪពុកម្ដាយមានគ្រូនិងអ្នកនៅជុំវិញខ្លួនយើងទូមានព្រៀនប្រដៅប៉ុន្តែអ្នកមួយចំនួនអ្នកមួយចំនួនធំមកមែនថាទូចទេពួកម្ដាយឲ្យលុយទៅរៀនហើយហេតុអីបានជាអត់ចូលសាលាមានរបស់ល្អជិះមានឡានមានលុយមានទូរស័ព្ទឪពុកម្ដាយខំងើបពីតាំងពីយប់ទៅលក់តែនាំតែគាត់បានទៅលក់បានចំណេញពាក់កម្រៃដាក់ឲ្យពួកយើងចាយដល់ទេនេះតែគាត់អស់ប៉ុណ្ណាប្រឹងប៉ុណ្ណានាងខ្ញុំនាំតែបានប៉ុណ្ណេះពិបាកណាស់ហងងៃនាងខ្ញុំបញ្ញាចិត្តថាខ្ញុំអត់ធ្វើឲ្យគាត់ពិបាកចិត្តទេហើយបន្ទុករបស់ខ្ញុំមានបងប្អូន2នាក់ដែលពិការបន្ទុកលើខ្ញុំតែមួយឯងឪពុកម្ដាយខ្ញុំឈឺទៀតហើយម្ដាយខ្ញុំឈឺទៀតខ្ញុំរាល់ថ្ងៃនឹងបែកចែកអត់ស្មើឯងតែខ្ញុំគួរទៅខាងណាខ្ញុំមិនមានអីច្រើនសុំក្នុងនាមខ្ញុំជាសិស្សខ្ញុំនិយាយថាឪពុកខ្ញុំជាជនពិការគាត់មិនពិការអីគាត់ពិការផ្នែកគាត់គឺជាទីជំនាន់ដើមគាត់គឺជាទីហ៊ានជីវភាពគាត់អ្នកហ៊ុនតូដល់ពេលគាត់ចាំខ្ញុំដល់ប៉ុណ្ណេះថ្ងៃជួងកាថ្ងៃខ្លះអត់មានបាយហូបពេលកាខ្ញុំទៅនៅពីក្មេងមីមកចប់ចែកកូនទៅហូបហើយកាខ្ញុំនេះម៉ែខ្ញុំក៏ជំងឺបេះដូងហើយគាត់គ្មានសង្ឃឹមឯងគាត់គ្មានលុយណាដើម្បីមើលម៉ែខ្ញុំទេគាត់ហូបនៅតូបដប់មួយថ្ងៃគាត់ហូបមួយថ្ងៃជុំកាមីពីកញ្ចប់ចែកកូនហូបមានបាយហើយគាត់ទៅខ្ញុំពេលខ្លះជីវភាពខ្ញុំពិបាកខ្ញុំចង់សុំគាត់ជួយហានដើម្បីជួយហោលុយដើម្បីគប់កងគ្រួសារប៉ុន្តែគាត់ថាការគាត់ពិបាកគាត់បានហ៊ានទេគាត់ថាបើគាត់មិនបានហ៊ានគាត់មិនឲ្យកូនគាត់គាត់តតាមគាត់ដែរគាត់ថាជួសគាត់មិនបានពងពោះក៏បានកូនគាត់ពងពោះជំនួសគាត់ដែរហើយខ្ញុំបដិញ្ញាថាខ្ញុំមិនធ្វើឲ្យម៉ែឲ្យខ្ញុំអត់សង្ឃឹមទេខ្ញុំនឹងខំប្រឹងហ៊ានទោះខ្ញុំមិនចេះខ្ញុំសួរអ្នកដែលចេះជាងខ្ញុំនឹងខំប្រឹងអរគុណណាស់ចំពោះបងអូនទាំង4រូបដែលបានបរិយាយដែលបានរៀបរាប់ពីបេះដូងនិងពីទឹកចិត្តរបស់ខ្លួនឯងក្នុងនាមជាកូនចំពោះលោកអ្នកដែលមានគុណមាននៅទឹកចិត្តយ៉ាងដូចម្តេចហើយថ្ងៃនេះប្លែកច្រើនមែនទែនទាំងសិស្សដែលរៀនពូកែទាំងសិស្សដែលជួបនៅឧបសគ្គនៅក្នុងដំណើរនៃជីវិតប៉ុន្តែមុននឹងបរិយាយទៅដល់អ្វីទាំងអស់នោះដែលគុណសូមឲ្យបងប្អូនទាំងឡាយបានតាំងចិត្តខមាទោសចំពោះលោកអ្នកដ៏មានគុណសូមបងប្អូនទាំងអស់គ្នាដែលនៅខាងក្រោមសូមមេត្តាលិទ្ធជង្គង់អូនណាលិទ្ធជង្គង់ចេះលិទ្ធជង្គង់ហ៎ហើយបន្តមកសូមឲ្យលើកដៃសំពះបងអោនអោនក្បាលបន្តិចគឺតាំងចិត្ត
ថាដូចជាយើងនឹងឯងកំពុងតែលិតជង្គង់នៅក្នុងទីចំពោះមុខមាតាបិតារបស់យើងហើយយើងសូមទោសចំពោះគាត់រាល់កំហុសខុសឆ្គងដោយប្រការឯណានេះមួយដែលយើងបានប្រព្រឹត្តរាល់កំហុសខុសឆ្គងដោយប្រការឯណានេះមួយដែលយើងបានធ្វើសូមឲ្យបងប្អូនទាំងឡាយបានបិទភ្នែកហើយស្រមៃឲ្យឃើញថាតើយើងបានធ្វើអ្វីខ្លះដែលជាកំហុសហើយក៏បីលះបង់ក៏បីកំឲ្យមេដាបៃតាគាត់រងនៅទឹកភ្នែករងនៅការលំបាកដោយសារយើងទៀតនោះហើយបងប្អូនណាត្រឡប់ទៅវិញអាចលើកដៃថ្វាយបង្គំចំពោះលោកអ្នកដែលមានគុណដូច្នេះបានសូមកមាទោសចំពោះលោករាល់កំហុសខុសឆ្គងដែលគុណជឿថាដំណក់ទឹកភ្នែករបស់ម្ដាយនិងឪពុកនោះនឹងស្រក់ចុះជាក់ជាមិនខានឡើយដោយសារតែរំភើបចិត្តនៅក្នុងទង្វើគឺសេចក្តីល្អរបស់កូនហើយថ្វាយបង្គំនឹងគឺយើងនឹកឃើញថាម៉ែឪយើងគឺនៅក្នុងទីចំពោះមុខយើងតែម្ដងលោកឪពុកអ្នកម្ដាយណាដូចតែយើងបានថ្វាយបង្គំគាត់ហើយបើទៅវិញអាចធ្វើបានដោយគុណសូមសាទរអនុមោទនាផងកាយវន្តនាមួយកាយវន្តនាកាយវន្តនាអរគុណណាស់ឥឡូវសូមបងអូនលើកដៃសំពះហើយបិទភ្នែកសម័យឲ្យឃើញមេត្តាបិតាហើយតាំងចិត្តខមាទោសចំពោះគាត់ពិខេអូនណាខូចខូចអូនប្រុសប្រុសណាកុំឲ្យម៉ាក់ប៉ាម្ដាយឪពុកនិយាយច្រើនណ៎អូនណាបបិទ្ធមេត្តានឹងបិតាកូននឹកខ្លោចសាពេកអំបាយតាំងពីកូនកើតមានរូបកាយលោកតែងខ្វល់ខ្វាយអមចាំងថ្លៃវិសេសលុនលោករងទុកធ្ងន់ពេកនឹងណាលោកធ្លាប់បីបាច់ថែស្ងួនភ្ងាមិនអាចពរនីអោយអស់បានពេលនេះកូនសូមកងអញជាលីលើខាត់ទាំងពីបនតុនប្រានសំពាំងបាត់ទីព្រះខ្សែមខ្សានតុងខុងប៉ុនម៉ានសូមប្រណីម្ចាស់សើយកាលកូនត្រហយំលោកស្ទង់មកថ្នមត្រកងបីច្រៀងបំពេកូនដោយប្រំប្រៃដោយចិត្តមេត្រីផ្ដេកកូនណា
ឹកមុតទឹកមុតលាមុំផងទាំងគ្រឿងសៅមងផងនេះនេះលោកស្ទង់មកចាប់កាន់ស្រវាធ្វើដោយហត្ថាអត់ចិនច្អន់បបិទ្ធមេត្តាមានកੰរណាបៃតាមានគុណវិសេសលុនកូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោភ័ណ្ឌបានផ្សេងផ្សាឥឡូវនេះបងប្អូននៅតែបន្តការសម្រក់ទឹកភ្នែកហើយបងខ្លះក៏បានតាំងចិត្តដើម្បីប្រព្រឹត្តទៅជាមនុស្សល្អតរៀងទៅផងដែរមែនឬមិនមែនអូនអូនដូច្នេះការរៀបរាប់មកអំបញ្ញមិញសិតសឹងតែជាមនុស្សកំសត់មនុស្សដែលគួរឲ្យជាទីចាប់អារម្មណ៍ពិសេសគឺបងប្អូនបងម្នាក់ដែលបានប្រឡងធ្លាក់ហើយបងអូននៅបន្តការសិក្សាដើម្បីលើកទឹកចិត្តដល់លោកឪពុកហើយសូមកោតសរសើរចំពោះលោកឪពុកដែលមាននៅសណ្ឋានចិត្តដ៏អស្ចារ្យដ៏វិសេសដែលកម្ររកបានជាទីបំផុតនោះដឹកគុណសូមលើកនៅរបស់3ដើម្បីយកមកឲ្យបងប្អូនទាំងអស់គ្នាបានចាប់អារម្មណ៍នេះបងប្អូនស្គាល់ហើយស្អីគេស្អីគេឃើញទេហើយមានស្អីទៀតមានការ៉ុតមានពងទាហើយនឹងមានកខ្វែការ៉ុតនៅពេលដែលវាមិនទាន់ត្រូវទឹកក្តៅតើការ៉ុតនឹងរឹងឬក៏មិនរឹងរឹងណារឹងណាចុះពងទាពេលដែលវានៅអញ្ចឹងគឺវារាវខ្លិចខ្លុកខ្លិចខ្លុកហើយនេះគឺកាហ្វេឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ការ៉ុតនៅពេលដែលយើងយកទៅស្ងោរនៅក្នុងទឹកក្តៅតើការ៉ុតនឹងនៅពេលដែលវាក្តៅកាន់តែខ្លាំងវានៅតែរឹងទៀតឬក៏វារលួយចេះចេះណាស់ពងទាវារាវខ្លិចខ្លុកខ្លិចខ្លងអញ្ចឹងយកវាទៅស្ងោយកវាទៅដាក់ត្រូវទឹកក្តៅថាតើវានៅតែរឹងទៀតឬក៏វាលែងហើយវានឹងកកជាប់គ្នាវាលែងរាវដូចមុនហើយមែនទេកាហ្វេតើយ៉ាងដូចម្តេចដឹកគុណសូមឲ្យបងប្អូនទាំងឡាយដែលជាយុវជនបានការប្រៀបធៀបមានមនុស្សមួយចំនួនដូចជាការ៉ុតចឹងការដែលមិនទាន់ជួបបញ្ហារឹងណាស់រឹងមាំណាស់តែនៅពេលដែលបញ្ហាណាមួយចូលមកដល់ដូចជាប្រឡងធ្លាក់រាវឲ្យក៏ខ្លោករហូតដល់មានល្បីនៅខាងខែណាទេប្រឡងធ្លាក់ឈួតតែហ្មងឃើញសោតតែយ៉ាងកញ្ញអូននោះឈួតតែហ្មងគឺគាត់ជាមនុស្សករត់មានន័យថាគាត់ទុនជ្រាយហើយគឺគាត់អត់ជាមនុស្សរឹងប៉ឹងទេកាលពីដំបូងគាត់មានបញ្ហាគាត់រឹងតែដល់មានបញ្ហាឡើងគាត់ជាមនុស្សទន់ជ្រាយពងទាពេលដែលមិនទាន់ត្រូវទឹកក្តៅវារាវវាទន់ភ្លន់គួរឲ្យចង់មើលតែដល់ទៅពេលវាត្រូវទឹកក្តៅបែរជាកកមនុស្សខ្លះពេលដែលមិនទាន់មានបញ្ហាទន់ភ្លន់ទេស្រាប់តែមានបញ្ហាឡើងចងេងចងាងដំបូងតើមានឬក៏មិនមានហើយឯមនុស្សកាហ្វេកាហ្វេគឺថា
កាន់តែក្តៅកាខ្វេទឹកកាន់តែក្តៅកាខ្វេកាន់តែឆ្ងាញ់គេមិនដៃយកកាខ្វេទៅឆុងនៅក្នុងទឹកត្រជាក់ទេហើយទឹកជាមួយនឹងកាខ្វេទីបំផុតទឹកនឹងคลายទៅជាពណ៌កាខ្វេយ៉ាងណាមិញមនុស្សមួយចំនួនគឺជាមនុស្សកាខ្វេសិស្សមួយចំនួនគឺជាសិស្សកាខ្វេពេលដែលមិនទាន់មានបញ្ហាក៏គេនៅជាកាហ្វេនៅជាមនុស្សរឹងប៉ឹងក៏ឈ្ងុយនៅពេលដែលគេត្រូវមានបញ្ហាហើយគឺគេរំលាយខ្លួនជាមួយនឹងបញ្ហាដោយប្អូនស្រីអំបញ្ញមិញបានលើកឡើងថាឪពុកជាជនពិការប្អូនត្រូវទទួលបន្ទុកឪពុកឲ្យតស៊ូឲ្យបានរៀនប្អូនត្រូវជាមនុស្សកាហ្វេមិនត្រូវជាមនុស្សករត់ឬក៏មិនត្រូវជាមនុស្សពងទាទេត្រូវឲ្យទៅជាមនុស្សកាហ្វេកុំឲ្យទុនជ្រាយឲ្យសោះត្រូវចេះរំលាយខ្លួនជាមួយនឹងបញ្ហាតើបានដែរឬទេបានទេបើមិនទាន់បានវាជារឿងមិនចម្លែកទេពីព្រោះយើងនឹងចាប់ផ្ដើមទាំងអស់គ្នាចាំមើលទៅពេលដែលបងប្អូនធ្វើជាមនុស្សល្អអាត្រឹមត្រូវពិសេសអ្នកដែលអត់បានមកអប់រំគាត់ថាហ៊ូបានចូលស្ដាប់លោកមួយថ្ងៃធ្វើឯងអ្នកធរអ្នកអាអីមករៀនមុនម៉ោងទៅឈប់ស្លាញ់ឥឡូវអត់កដោថ្ងៃ14ឥឡូវអត់អត់ទៅអត់អត់ទៅសម្រាប់មនុស្សដេរឆានដូច្នោះនោះដែលគុណហ៊ានថាអញ្ចឹងពីព្រោះយើងបើកឡានឬក៏យើងបើកម៉ូតូនៅពេលដែលយើងបើកខោទៅដល់10ម៉ែត្រទៀតត្រូវធ្លាក់ជ្រោះឬក៏ត្រូវដល់ផ្លូវកលាប់ឡានតើយើងចាប់ប្រាំងឬក៏យើងមួលគេចាប់ប្រាំងកុំមួលគេចូលបើយើងឃើញចំណុចគ្រោះថ្នាក់ការស្រឡាញ់គ្នានៅក្នុងការសិក្សាការភ្លើតភ្លើនក្នុងរយៈពេលខ្លីការចេះប្រព្រឹត្តនៅអំពើអនាចារការយកនៅទីស្រឡាញ់សាលាពីការសាងនៅសេចក្តីស្នេហារយៈពេលខ្លីអនាគតវែងឆ្ងាយណាអូនកុំបន្ទោសម៉ែបន្ទោសអើបើបងក្បត់អូនឲ្យសូនសង្ខារចុះម៉ែឪនៅឯណាអូនតស៊ូដើម្បីអូនពេញមួយជីវិតកុំធ្វើខ្លួនឲ្យមានជាបញ្ហាចោលទៅស្ត្រីប្រភេទនោះចោលទៅបរោះចោលមកទៀតអត់ព្រមរអនាគតសិនទេមិនរំគេឲ្យដល់នៅសេចក្តីអន្តរាយអូនណាដេចគុណមកនេះដេចគុណមិនមែនជាគែទេដេចគុណជាហ្វ្រាំងជួយតុបហើយបើប្អូននៅតែធ្វើទាំងវើមិនគប្បីសំណួរសួរថាតើនរណាគឺជាអ្នកបរាជ័យនៅពេលដែលយើងលេងបាល់ទាត់11នាក់មកក្រុម11នាក់មានអ្នកចាំទីម្នាក់នៅពេលដែលគ្នាយើង11នាក់លេង2ក្រុមមកក្រុមទៀតចាញ់នៅពេលដែលយើងលេងបាល់ទាត់ចាញ់ទាំងក្រុមតែបើយើងលេងនៅក្នុងជីវិតនេះគឺយើងចាញ់ក៏យើងចាញ់តែម្នាក់ឯងប៉ុណ្ណោះប្អូនប្រឡងធ្លាក់តើអ្នកណាមកធ្លាក់ជាមួយយើងទេអត់ទេនៅពេលដែលយើងអត់លុយនៅពេលដែលយើងអត់ការងារនៅពេលដែលយើងដើរទាត់ខ្យល់នៅពេលដែលយើងជាប់គុកអ្នកណាទៅជាប់គុកជាមួយយើងទេយើងល្អគេគ្រប់ត្រូវតែបើយើងមិនល្អគឺគេមានតែថ្មាស់តេះដៀលកុំធ្វើជាមនុស្សក៏រត់កុំធ្វើជាមនុស្សពងទាត្រូវធ្វើជាមនុស្សកាហ្វេត្រូវចេះរំលាយខ្លួនជាមួយនឹងបញ្ហាហើយដេចគុណជឿថាមួយឆ្នាំពីរទៀតដេចគុណនឹងត្រឡប់មកជួបប្អូនលើកសារជាថ្មីឬប្អូនអាចជួបដេចគុណដល់ប្អូនអាចយកមេរៀនទាំង3នេះទៅសិក្សានៅក្នុងដំណើរជីវិតជួបឧបសគ្គអ្វីមួយត្រូវតែពុះពៀបដោផ្ដាច់ឲ្យបានសូមតែដែរបងសាទរទាំងអស់គ្នាតទៅនេះសូមរតនានិមន្តកណាលោកម្ចាស់ព្រះអង្គពៅក្លំក្នុងនាមជាបងក្នុងនាមជាព្រះសង្ឃព្រះអង្គមានតរដេកាអ្វីជាការចូលរួមនៅក្នុងវេលាពេលនេះផងដែរសូមអរិទ្ធនានិមន្តសូមអនុមោទនាជាបឋមទូព្រះបង្គំខ្ញុំបកណ្ណចាស់ក៏សូមនមស្ការលំអត់លំអោនកាយក្រាបថ្វាយបង្គំចំពោះគុណនៃប្រតនត្រ័យទាំង3មួយលើសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាបានវិបុលជានាយកប្រណិប័តនៃសមាគមត្រត្រងការបោះពំនិងអប់រំដោយសេចក្តីគោរពសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាដុងចន្ទីដែលគង់ជាព្រឹទ្ធព្រះវត្តមាននៅក្នុងទីនេះសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរទៅដល់លោកតាលោកយាយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់
នៅក្នុងថ្ងៃនេះគឺបងប្អូនទាំងអស់បានចូលរួមចំណែកនៅក្នុងការស្ដាប់នៅឱវាទដែលជាប្រយោជន៍សំខាន់ខ្លាំងណាស់សម្រាប់យើងប្រណិប័តខ្លួនទៅជាសិស្សល្អដូចជាមានបងប្អូនមួយចំនួនបានក្រោកឈរឡើងហ៊ានសារភាពនៅអ្វីដែលជាទុះកំហុសនិងអ្វីដែលជាសេចក្តីស្មោះត្រង់ក្នុងនាមខ្លួនយើងជាកូនជាសិស្សមួយរូបចង់ជួយបងប្អូនទាំងអស់ត្រូវធ្វើជាដំណោះស្រាយកុំចូលធ្វើជាឧបសគ្គពីព្រោះថាដំណើរនៃជីវិតរបស់យើងនឹងគឺវិថីនៃជីវិតយើងនេះពោពេញទៅដោយឧបសគ្គគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែអ្វីដែលសំខាន់គឺបងប្អូនទាំងអស់ត្រូវចេះលៃលកយកនៅឱកាសជាពិសេសពេលវេលាដែលមានតម្លៃក្នុងនាមយើងជាសិស្សមេរូបកំពុងតែទទួលយកនៅចំណេះដឹងអំពីលោកគ្រូអ្នកគ្រូកំពុងតែផ្ទេរមកឲ្យយើងយើងត្រូវធ្វើយ៉ាងម៉េចទៅទទួលយកឲ្យបានល្អប្រសើរពីព្រោះថានៅក្នុងឆ្នាំ2015នេះគឺសមាហរណកម្មអាស៊ានបានចូលមកដល់ហើយនៅក្នុងនោះគឺមានការប្រកួតប្រជែងជាពិសេសគឺគេត្រូវការបងប្អូនដែលមាននៅចំណេះដឹងពិតប្រសិនណាបើបងប្អូនមាននៅចំណេះដឹងពិតប្រកបណាស់ទំពាំងស្នងឫស្សីមិនមែនទំពាំងស្នងឫស្សីមិនមែនទំពាំងនោះរលួយទេគឺទំពាំងនោះកំពុងពោពេញទៅដោយមោទនភាពចិត្តជាខ្មែរយើងក្នុងនាមយើងជាសិស្សមេរូបយើងត្រូវតន្ទឹងរង់ចាំយកឱកាសពេលដែលហុចមកឲ្យគឺយើងត្រូវទទួលយកដំណើរជីវិតរបស់យើងប្រសើរជាងថ្ងៃនេះនឹងថ្ងៃខាងមុខយើងល្អគ្រប់បែបយ៉ាងទាំងអស់ដូចជាអណាព្រះមហាបញ្ញាបលបានលើកបញ្ជាក់រឿងរ៉ាវទាំងឡាយទាំងពួងជាពិសេសគឺបងប្អូនបានផ្ដល់នៅឱវាទទៅដល់ពួកយើងផងគ្នាទាំងអស់នេះអញ្ចឹងគឺជាចុងក្រោយខ្ញុំកណាត្មាក្នុងនាមជាប្រសងមួយព្រះអង្គក្នុងនាមជាស្រីមច្បងដើមមុនបងប្អូនគឺខ្ញុំកណាត្មាក្នុងនាមដឹកគុណនេះក៏សូមជូនបងប្អូនជាប៉ុណ្ណេះដើម្បីជាគតិពិចារណាទាំងអស់គ្នាផងដែរសូមអនុមោទនាគណៈសូមអរគុណចំពោះព្រះមហាពៅក្លឹមចូលធ្វើជាចំណែកនៃដំណោះស្រាយកុំធ្វើជាចំណែកនៃបញ្ហាពីរោះឯអនុនពីរោះឯចាប់ពីពេលហ្នឹងទៅយើងកុំធ្វើជាចំណែកនៃបញ្ហាចូលធ្វើជាចំណែកនៃដំណោះស្រាយឥឡូវបន្តទៅកុំឲ្យពេលវេលាយើងអស់បន្លាយយូររតនានិមន្តកណាលោកម្ចាស់ដងចាននីដើម្បីឲ្យប្រគុណម្ចាស់បានចូលរួមចំណែកជាមួយបងប្អូនព្រោះនេះគឺជាលើកទី1សម្រាប់វត្តមានរបស់ប្រគុណជាម្ចាស់ក្នុងកម្មវិធីទស្សនាទានព្រះពុទ្ធសាសនានាវេលាពេលនេះទៅណាសូមអនុមោទនាជាបឋមខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាបែនវិបុលដែលជានាយកប្រណិប័តនៅសមាគមទ្រទ្រង់ការបោះពុំនិងអបរំនមស្ការចំពោះព្រះមហាពៅក្លឹមនិងបថេរានុថេរៈដែលមានប្រវត្តិមាននៅក្នុងឱកាសវេលាគ្រានេះចម្រើនពរទៅដល់លោកគ្រូអ្នកគ្រូនាយកសាលាសិស្សានុសិស្សទាំងឡាយពុទ្ធបរិស័ទដែលអង្គុយត្រៀបត្រាមានទឹកមុខញញឹមប្រឹមប្រៃសប្បាយរីករាយលះបង់នៅពេលវេលាដ៏មានតម្លៃអញ្ជើញមកស្ដាប់នៅឱវាទានុសាសនីមានព្រះមហាបែនវិបុលខ្ញុំកណាចាប់អរំចំពោះកម្មវិធីរបស់ព្រះមហាបែនវិបុលនេះណាស់ពិតជាមានអត្ថន័យខ្លឹមសារសម្រាប់យើងជាសិស្សានុសិស្សយើងជាសិស្សានុសិស្សមួយចំនួនពេលមុនឡើយយើងធ្លាប់តែប្រមាថចំពោះលោកគ្រូអ្នកគ្រូតែនៅពេលដែលយើងបានស្ដាប់ពធរបស់ព្រះមហាបែនវិបុលអ្នកខ្លះក៏គោរពគ្រូចឹងទៅណាយើងគោរពគ្រូអាស្រ័យទៅលើយើងស្ដាប់កូនល្អយើងត្រូវស្ដាប់ពុកម៉ែសិស្សពូកែត្រូវធ្វើយ៉ាងម៉េចសិស្សពូកែយ៉ាងម៉េចមើលព្រះមហាបែនវិបុលអីសពថ្ងៃលោករៀនបណ្ឌិតលោករៀនបណ្ឌិតអាត្មាសពថ្ងៃរៀនម៉ាស្ទ័រអនុបណ្ឌិតខាងអក្សរសាស្ត្រអង់គ្លេសពីមុនឡើយជាកូនអ្នកស្រុកប្រៀបឧបមាដូចជាឈូកមុនដំបងដោះចេញពីអីចោះនៅពេលដែលឈូកនឹងគេកាច់យកតបោជាព្រះគេគោរពអត់យ៉ាងណាព្រះមហាបែនវិបុលក៏អញ្ចឹងពីមុនឡើយលោកដោះចេញពីភួកគេដើរជន់ដើរអីក៏បានឈូកតែបើសិនជាគេយកទៅកាច់បោជាព្រះហ៊ានដើរកឡងមែនហ៊ានអត់ឬក៏ដូចជាស៊ីម៉ង់ព
ពីមុនឡើយយើងប្រមាថគ្រូប្រមាថមាតាបិតាប្រៀបឧបមាដូចជាស៊ីម៉ង់ស៊ីម៉ង់មុននឹងយើងធ្វើទៅជាព្រះយើងហ៊ានដើរកន្លងឯស៊ីម៉ង់បើសិនជាយើងអត់តន់ធ្វើទៅជាព្រះយើងកន្លងបានអត់ហើយចុះបើសិនជាស៊ីម៉ង់គេឆ្លាក់ទៅជាព្រះពុទ្ធបដិមាអ្នកណាហ៊ានដើរកន្លងឯហ៊ានដើរកន្លងព្រះអត់យ៉ាងណាបងប្អូនក៏អញ្ចឹងយើងឆ្លាក់ខ្លួនយើងដោយធម៌វិន័យឆ្លាក់ខ្លួនយើងឲ្យល្អពីមុនឡើយយើងដូចជាស៊ីម៉ង់អត់គោរពគ្រូអត់ស្ដាប់ដំបូន្មានរបស់លោកឪពុកអ្នកម្ដាយនៅពេលដែលយើងឆ្លាក់ខ្លួនឯងគឺគេគោរពទៅណាមកណាគេស្រឡាញ់រាប់អានអនុមោទនាឥឡូវចាំថាតាមអាត្មាមួយណាជាចំណងដៃវិសាល័យប្រៃញាសិសារលគ្នាអង្គុយត្រៀបត្រាមានមុខស្រស់បោះគ្រប់រូបាស្ដាប់សង្ឃដីកាព្រះសង្ឃសំដែងបើឃ្លាប៉ុណ្្នឹងបានទេណាអនុមោទនាតឹមតែងមិញបងឥឡូវមុននឹងបញ្ចប់សូមបងប្អូនបានស្ដាប់នៅធរណដីការបស់ព្រះមហាក្រាញ់ធរាបន្តិចដែលលោកគឺជាអ្នកដែលនាំឲ្យមាននៅកម្មវិធីនេះឡើងនៅវិទ្យាល័យរបស់យើងតែម្ដងគណៈទីនសូមអនុមោទនាគុណចាស់សូមរិទ្ធិនិមន្តដោយសង្ខេបជាបឋមខ្ញុំបកណាអាត្មាភាពសូមនមស្ការដល់ព្រះមហាបានវិបលដែលមានប្រវត្តិមានក្នុងទីនេះហើយជាសារចុងក្រោយរបស់ខ្ញុំគណៈអាត្មាភាពក៏ដូចជាសារទៅដល់សិស្សប្អូនៗទាំងអស់ដែលកំពុងស្ដាប់នៅពាក្យអប់រំតាមរបៀបនៃព្រះពុទ្ធសាសនាហើយខ្ញុំគណៈអាត្មាភាពក៏ដូចជាដេកុនយល់ឃើញថានៅក្នុងវិទ្យាល័យប្រៃញានេះគឺសិស្សនឹងមានច្រើនពេលអញ្ចឹងទៅក៏បានណាដឹកនាំឬក៏ក៏ទួលដេកុនប្រធាននៃសមាគមក៏បានចុះមកអប់រំនៅទឹកដីនេះទៅបណ្ដាជាសារចុងក្រោយដើម្បីដាស់តឿនក្រើនរំលឹកទៅដល់សតិសពជញ្ញៈដល់សិស្សទាំងអស់គឺអ្វីអ្វីនៅក្នុងលោកគឺសតតែមនុស្សទាំងអស់គឺសតតែត្រូវការការអប់រំជានិច្ចមនុស្សទាំងឡាយប្រសិនណាបើខ្វះការអប់រំគឺខ្វះការអភិវឌ្ឍណាមនុស្សទាំងឡាយប្រសិនណាបើខ្វះការអភិវឌ្ឍហើយគឺអត់ល្អទេចឹងយើងផ្ដាច់ញាចិត្តទាំងអស់គ្នាចាប់ពីពេលនេះទៅនៅពេលដែលយើងបានស្ដាប់នៅពាក្យអប់រំតាមរបៀបនៃព្រះពុទ្ធសាសនាហើយយើងត្រូវតែផ្ដាច់ញាចិត្តថាចាប់ពីពេលនេះទៅអ្នកដែលខូចខូចគឺឈប់ខូចទៅហើយអ្នកដែលមិនសូវចូលសាលាគឺចូលទៅណានេះគឺជាសារចុងក្រោយពីព្រោះជីវិតយើងគ្មានពីណាជួយយើងទេរសនាបើយើងមិនបានជួយខ្លួនឯងគឺគ្មានពីណាជួយទេអញ្ចឹងខ្ញុំកណាសូមចូលរួមមានប្រមាណប៉ុណ្ណេះសូមអនុមោទនាសូមអរគុណព្រះមហាក្រាញ់តារាបកណ្ដាគុណចាស់គ្រប់ព្រះអង្គនិងលោកគ្រូអ្នកគ្រូអញ្ញាធរដែនដីបងប្អូនទាំងអស់គ្នាផងដែរហើយដូចគុណថ្ងៃនេះមិនមានអ្វីដើម្បីឆ្លើយតបបន្តទៅទៀតទេគឺសូមកោតសរសើរដោយស្មោះនៅវីរភាពនៃការតស៊ូរបស់បងប្អូនព្រោះបើខ្វះការតស៊ូយើងក៏មិនអាចទទួលបាននៅជីវិតដ៏ជោគជ័យដែលនេះគឺជាខ្សែវីដេអូមួយដែលជាខ្សែជីវិតពិតរបស់ខ្ញុំកណាអាត្មាភាពអស់រយៈកាល30ឆ្នាំគឺមានចំណងជើងថាក្រោមម្លប់ព្រះធម៌ជា DVD ដែលរៀបរាប់ពីខ្សែជីវិតដ៏តស៊ូរបស់ខ្ញុំបកណាអាត្មាដែលជីវិតរបស់បងៗទាំងឡាយក៏មិនខុសអំពីដេកុនផងដែរដេកុនត្រូវបានម្ដាយឪពុកឃ្លាតឆ្ងាយចេញទៅតាំងពីដេកុនអាយុ7ឆ្នាំម្ល៉េះហើយដេកុនបានតស៊ូហើយដេកុនក៏បានសម្រេចនៅអ្វីមួយចំនួនតែដេកុនមិនដែលបានមានប្រសង់អង្គណាមិនដែលមានណាម្នាក់ដែលមកដាស់តឿនអង្គុយឲ្យដេកុនបានស្ដាប់ដោយបងៗទាំងឡាយក្នុងពេលនេះទេទ្រឹស្ដីយើងចេះហើយតែផ្សារភ្ជាប់ជាមួយនឹងការអនុវត្តផងអូនណាមនុស្សម្នាក់ដែលស្រឡាញ់ជីវិតរបស់ខ្លួនបំផុតគឺធ្វើខ្លួនឲ្យបានជាចំណែកនៃដំណោះស្រាយ
ដូច្នេះនៅក្នុងថ្ងៃនេះជារកក្រុមវត្តមានដល់តស៊ូបំផុតរបស់បងប្អូនសូមឲ្យបានជីវិរភាពនិងជាឧត្តមភាពសម្រាប់សង្គមរបស់កម្ពុជាយើងហើយកម្មវិធីនេះក៏មានការគាំទ្រអំពីអ្នកមុខនការពិសេសក៏ក្នុងនោះមានប្រមុខរាជរដ្ឋាភិបាលថ្នាក់ដឹកនាំមន្ត្រីរាជការក៏លោកបានយកចិត្តទុកដាក់ផ្ដល់ឱកាសហើយពាក្យសម្ដីរបស់លោកគ្រូនាយករបស់យើងអំបញ្ញមិញនេះធ្វើឲ្យដឹកគុណខំតស៊ូអូនគឺថាតស៊ូដើម្បីយើងទាំងអស់គ្នាបន្តទៅទៀតដើម្បីយើងឲ្យបានជាចំណែកនៃដំណោះស្រាយសម្រាប់សង្គមកម្ពុជារបស់យើងនេះសូមអបអរសាទរទាំងអស់គ្នាជាចុងក្រោយដឹកគុណសូមគោរពថ្លែងនៅអំណរប្រគុណនិងអរគុណដល់បកណ្ណាប្រគុណចាស់ពិសេសព្រះមហាក្រាញ់ធេរាដែលមានទឹកដីជ័យភូមិនៅនាទីនេះព្រះមហាពើក្លឹមដែលបានតស៊ូរៀបចំឲ្យមាននៅកម្មវិធីនេះលោកគ្រូនាយកអញ្ញាធរដែលបានតស៊ូរៀបចំរយៈពេលដ៏ខ្លីកណ្ដាលលោកម្ចាស់ញាតិញោមបងប្អូនទាំងឡាយសូមឲ្យបានកបផ្ទះជួបនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទិវារាត្រីកុំបីអខានឡើយសូមអនុមោទនាប្រយ័ត្នប្រយ័ត្នកំចាត់កំចាត់ចម្រើនចម្រើនរិះសាអូតែដែរបងសាទៅទាំងអស់គ្នា